ការសាងសង់ស្ពានតភ្ជាប់ពីកោះនរាមកកាន់ទីក្រុងកោះពេជ្រសម្រេចបាន 50% ហើយការសាងសង់ស្ពានភ្ជាប់រវាងទីក្រុងកោះនរានិងទីក្រុងកោះពេជ្រកំពុងសម្រេចបានវឌ្ឍនភាពយ៉ាងល្អប្រសើរដោយគម្រោងនេះនឹងសម្រេចតាមផែនការដែលបានគ្រោងទុកអគ្គនាយកក្រុមហ៊ុន OCIC លោកទូចសំណាងបានមានប្រសាសន៍ឲ្យដឹងតាមទូរស័ព្ទកាលពីរសៀលថ្ងៃទី21ខែតុលាកន្លងមកថាពេលវេលានៃការសាងសង់ស្ពាននេះបើគិតពីបច្ចុប្បន្នរហូតដល់សាងសង់បញ្ចប់គឺនៅសល់រយៈពេលជាង1ឆ្នាំទៀតប៉ុណ្ណោះហេតុនេះក្រុមការងារបាននឹងកំពុងពន្យារលោកបន្តថាក្រុមកម្មករធ្វើការងារនេះកំពុងសាងសង់ទាំងយប់ទាំងថ្ងៃដើម្បីសម្រេចបានតាមផែនការនឹងទាន់ពេលវេលាលោកបន្តថានៅពេលស្ពាននេះសាងសង់ចប់វានឹងជួយសម្រួលចរាចរណ៍ច្រើនពីផ្លូវជាតិលេខ1និងធ្វើឲ្យតំបន់ទីក្រុងកោះនរានឹងមានការអភិវឌ្ឍលឿនជាមួយគ្នានេះបន្ទាប់ពីបើកដំណើរការស្ពានតភ្ជាប់រវាងផ្លូវជាតិលេខ1មកកាន់ទីក្រុងកោះនរាបាននឹងកំពុងមានរថយន្តឆ្លងកាត់រាប់ពាន់គ្រឿងក្នុងមួយថ្ងៃ